ថ្មីមួយទៀតបាទពាក់ព័ន្ធទាក់ទងទៅនឹងក្នុងផ្សារទំនើបបាទក្នុងផ្សារទំនើបយើងទៅដល់យើងត្រូវការអីធ្វើអីខ្លះទិញអីយកអីអញ្ចឹងណាបាទតោះឥឡូវយើងរៀនដល់គ្នាបាទពាក្យនេះគឺជាពាក្យមិនមែនកម្រិតដំបូងប្រហែលទេបាទរៀងខ្ពស់ដែរកម្រិតនេះអាច A2 អញ្ចឹងបាទ A2 B1 អញ្ចឹងណាបាទអញ្ចឹងបើសិនជាមើលអត់យល់ទេយើងអាចទៅមើលពីខ្ពស់កម្រិតដំបូងបាទបាទពាក់ព័ន្ធនឹងសាធារណៈបាទតោះឥឡូវយើងរៀនដល់គ្នាបាទតើអានដល់គ្នា主 D V 中小體បាទ主 D V 中小體បាទអញ្ចឹងមានន័យថាប្រធានបទអំពីទាក់ទងទៅនឹងសារទំនើបបាទសារទំនើបបាទតោះឥឡូវពាក្យទី1ដល់គ្នាយើងចូលទៅឃើញហើយបាទយ៉បាទយ៉បាទយ៉នឹងកន្ត្រកកន្ត្រកយើងដាក់អីវ៉ាន់ណាយើងយកយើងកាន់នេះថាយ៉បាទតោះតទៀតបាទដឹងហាងបាទដឹងហាងបាទដឹងហាងហ្នឹងមានន័យថាដាក់តំណែងបាទដាក់តំណែងមានដឹងហាងតោះតទៀតxe đẩy បាទ xe đẩy ខ្សែដីហ្នឹងមានថារទេះរុញបាទយើងចោលផ្សារទៅយើងឃើញរទេះរុញសម្រាប់ទិញទំនិញអញ្ចឹងបាទខ្សែដីតោះតទៀត thực phẩm បាទ thực phẩm បាទ thực phẩm ហ្នឹងអាហារឬក៏គ្រឿងបរិភោគបាទមានន័យថាអាហ្នឹងគឺ thực phẩm បាទតោះឥឡូវតទៀតបាទ quầy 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 នេះធ្នើធ្នើវែងឬក៏ទូវែងនិយាយចំទៅមានអានេះរៀបសម្រាប់ដាក់តំណែងដាក់ប្រភេទសាច់បន្លែចឹងហ្នឹងវែងវែងហ្នឹងឲ្យទូហៅថា quầy បាទតោះតទៀត đông lạnh đông lạnh បាទ đông lạnh នេះកក់ឬក៏បង្កក់លក្ខណៈម្ហូបនេះមានថាម្ហូបដែលគេបង្កក់ដូចជាសាច់គោសាច់ផ្សេងផ្សេងដែលគេបង្កក់អញ្ចឹងហើយ đông lạnh បាទតោះតទៀត tôm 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 នឹងមានន័យថាបង្គាបង្គាតោះតទៀត cá biển cá biển បាទ cá biển មានត្រីត្រីគេត្រីសមុទ្របាទត្រីសមុទ្រមាន cá biển បាទ hải sản បាទ hải sản បាទ hải sản ហ្នឹងមានថាគ្រឿងសមុទ្របាទគ្រឿងសមុទ្រ hải sản បាទតោះតទៀត xếp hàng បាទ xếp hàng បាទ xếp hàng តម្រង់ជួរបាទតម្រង់ជួរមិនទៅគេថាយើងទិញអីវ៉ាន់គ្រប់ហើយយើងតម្រង់ជួរដើម្បីទូទាត់លុយអាហ្នឹងហៅ xếp hàng បាទយើងស្រាប់ឈោជួរជាជួរអញ្ចឹងបាទតោះតទៀត đỉnh បាទ đỉnh បាទ đỉnh មានគិតប៉ុនប៉ងប្រុងឬក៏កំណត់បាទកន្លែងនេះមាន định យើងចង់គិតចង់ទិញអីប៉ងចង់ទិញអីអញ្ចឹងបាទថ្ងៃ định បាទតោះតទៀតថាឲ្យច្រើនតិចទៅព្រោះពាក្យនេះវាអាចទៅតាមប្រយោគបាទតោះតទៀត tiền mặt tiền mặt tiền mặt និយាយទៅសាច់ប្រាក់ឬក៏គេហៅថាលុយក្រដាសលុយលុយយើងសុទ្ធយើងអត់ប្រើលុយ scan QR ទេអានេះគេថា tiền mặt បាទតោះតទៀតបាទ thẻ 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 នេះមានន័យថាបានស្លាកឬក៏គេហៅថាផ្លាកឬក៏កាតក៏បានដែរនេះច្រើន thẻ ណាបើសិនជា thẻ វាមាន thẻ ngân hàng thẻ siêu thị បាទហ្នឹងកាតអញ្ចឹងបាទតោះតទៀត mạng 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 នឹងយកស្ពាយឬក៏យួរអញ្ចឹងណាបាទគេថារៀងច្រើនបន្តិចព្រោះពាក្យនេះវាតាមប្រយោគរបស់យើងបាទបកប្រែតោះតទៀតបាទ thanh toán បាទ thanh toán បាទ thanh toán កន្លែងនេះមានថាទូទាត់បាទទូទាត់អីគេទូទូទាត់លុយហ្នឹងឯងបាទ thanh toán បាទតោះតទៀតបាទ phổ biến បាទ phổ biến បាទ phổ biến នេះពេញនិយមឬក៏ជាទូទៅបាទជាទូទៅឬក៏ពេញនិយមណាបាទកន្លែងនេះ phổ biến តោះតទៀតបាទ cân បាទ cân បាទ cân នេះមានតែគីឡូក្រាមបាទគីឡូក្រាមមានតែ cân តោះតទៀតឡាងបាទឡាងបាទឡាងនឹងមានន័យថាខាំបាទខាំតោះតទៀតមួយខាំពីរខាំបីខាំអញ្ចឹងណាបាទ10ខាំនេះស្មើ1គីឡូបាទខាំនេះជុកជុកជុកនេះ10ឬក៏សេតមួយជុកមួយជុកនេះមានថា10អញ្ចឹងហ្នឹងហើយនិយាយថាមួយជុកពីរជុកបីជុកនឹងបាទមួយជុកនឹងមានថា10បាទតោះឥឡូវតទៀត Nửa បាទ nửa បាទ nửa កន្លែងនេះមានថាកន្លះបាទកន្លះកន្លះគីឡូ nửa cân OK កន្លះគីឡូអញ្ចឹងទៅបាទតោះឥឡូវតទៀត mặc cả បាទ mặc cả បាទ mặc cả នឹងមានន័យថាតថ្លៃបាទតថ្លៃ mặc cả បាទតោះឥឡូវតទៀត dày បាទ dày បាទ dày នេះមានកិនបាទកិនឯម៉ាត់ហ្នឹងទេមក dày បាទតោះចប់ហើយបាទពាក់ព័ន្ធវីដេអូទាក់ទងទៅនឹងក្នុងផ្សារទំនើបបាទហើយលើកតែ22ពាក្យទេបាទអញ្ចឹងយើងកុំភ្លេចតាមដាននៅវីដេអូក្រោយទៀតបាទសូមអរគុណនិងសូមគោរពលា។